បាទសូមគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍បងប្អូនយើងសាជាថ្មីមកកាន់ការផ្ដល់តម្រុយឆ្នោតយួនម៉ោង4និងម៉ោង6តើបងប្អូនយើងសម្រាប់ថ្ងៃនេះដែលមានបានត្រៀមលេខជូនបងប្អូនយើងលេខកំសាន្តរួចរាល់អស់ហើយតែមុននឹងចូលទៅកាន់តម្រុយថ្ងៃថ្មីអត់មានក៏សូមនាំបងប្អូនយើងមកមើលនៅលទ្ធផលថ្ងៃចាស់តើសម្រាប់ថ្ងៃទី14របស់យើងគឺហើយមានឲ្យអូសខ្ទង់9ខ្ទង់20សម្រាប់ម៉ោង4នេះគឺចូលបងប្អូនយើងគឺអូស9ចូលនៅប៉ A ហើយនឹងអូស20នេះបងប្អូនយើង BD គឺយើងចូលបានប៉ុណ្ណឹងបងប្អូនយើងសម្រាប់ម៉ោង4ហើយមានដាក់26មក24 22ខុសបន្តិចបន្តិចបងប្អូនតើឥឡូវយើងមកមើលនៅម៉ោង6បន្ទាប់បងប្អូនយើងសម្រាប់ម៉ោង6យើងឯនេះហើយយើងចូលបានអូស92គ្រាប់ដែរបងប្អូនយើងនៅម៉ោង6ប៉ុស្តិ៍ A គឺយើងបាន9 92 91តោះហើយសម្រាប់3ប៉ុស្តិ៍ខាងក្រោមគឺ BCD គឺអត់មានចូលទេបងប្អូនយើងស្ដាយមែនតើសម្រាប់ថ្ងៃនេះហើយមានដាក់ខ្ទង់9ត្រូវដែរ96តែចេញ92 91ហើយថ្ងៃនេះបងប្អូនយើងលទ្ធផលយើងដូចមិនសូវល្អហ្មងទេបងប្អូនយើងមកហាងថ្ងៃនេះ4ប៉ុស្តិ៍តែម្ដងតោះតែប៉ុណ្្នឹងបងប្អូនយើងសម្រាប់លទ្ធផលយើងថ្ងៃនេះតោះឥឡូវនេះបងប្អូនយើងគឺចូលទៅកាន់ថ្ងៃថ្មីតែម្ដងទេបងប្អូនតោះគេស្វាគមន៍បងប្អូនយើងមកកាន់ការផ្ដល់តម្រុយឆ្នោតយួនម៉ោង4និងម៉ោង6ផងដែរតោះសម្រាប់គ្រាប់ដំបូងដែល admin បានត្រៀមឲ្យបងប្អូនយើងហើយនោះគឺ admin ឲ្យលេងខ្ទង់ចិត្តម្ដងបងប្អូនយើងកុំអាសាថ្ងៃទី14គឺអត់មានខ្ទង់ចិត្តមកទេហើយមានឲ្យអូសចិត្តមួយនិងអូស30បងប្អូនយើងថ្ងៃនេះអូសចិត្តអូស30ហើយពីរលេខ admin ដាក់ឲ្យ76ដដែលបងប្អូនតោះ76 76មកគ្រាប់មក admin ឲ្យ36ឲ្យ84និង69បងប្អូនយើងលទ្ធផលថ្ងៃនេះលទ្ធផលតម្រុយថ្ងៃនេះគឺ admin ឲ្យអូសខ្ទង់ចិត្តខ្ទង់30 76 36 84 69ហើយជាចុងក្រោយ admin មាន3លេខចំនួន2គ្រាប់សម្រាប់ឲ្យបងប្អូនយើងលេងកម្សាន្តដដែលតែពី2គ្រាប់ទេបងប្អូនយើងសម្រាប់លទ្ធផលតម្រុយតោះ admin ឲ្យ7 26ហើយសម្រាប់មួយគ្រាប់ទៀតគឺ admin ឲ្យ3 369តែបងប្អូនយើងគុណលេងកម្សាន្តក៏បានដែរបងប្អូនយើងទាំងពីរលេខពីរគ្រាប់នេះបងប្អូនយើងយកទៅលេងបងប្អូនយើងអាចគុណលេងបានហើយសម្រាប់លទ្ធផលតម្រុយដែលមានឲ្យបងប្អូនយើងគឺបងប្អូនយើងស្រឡាញ់លេខណាបងប្អូនយើងយកលេខហ្នឹងយកទៅលេងបានបងប្អូនតើបងប្អូនជាចុងក្រោយបងប្អូនយើងកុំភ្លេចជួយចុចជាវនិងចុចឲ្យមេដៃមកកាន់វីដេអូមានម្នាក់មួយផងបងប្អូនយើងដើម្បីជាកម្លាំងចិត្តឲ្យមានបន្តធ្វើនៅតម្រុយចែកជូនបងប្អូនយើងលេងកម្សាន្តបន្តទៀតតើជាចុងក្រោយមានអត់មានអីទេបងប្អូនយើងមានតែពាក្យជូនពរបងប្អូនយើងសុខភាពល្អហេងហេងចូលចូលគ្រប់គ្រប់គ្រប់ម៉ោងហើយមានសូមជម្រាបលាបងប្អូន